ប្រហែលជាមកមើលឬក៏មកទិញណោះបើសិនជាគិតមើលទៅប្រហែលជាមកមើលច្រើនជាងថាគេតោះ ថាយើងណាបង កុំខ្វល់ពីសម្ដីវា តែខ្ញុំបានមកទិញមែនហ្នឹងខ្ញុំមកមើលមែនបង អត់ឯងមកមើល មកមើល អត់ទិញទេ អត់បានទិញផង ខ្លួនឯងចឹងដែរហ្នឹងតោះតោះតោះអូយសាំ តាមបើកាមេរ៉ាញ៉ាំ បែអើយបែសែនស្រឡាញ់គ្នាចូលខួត ញ៉ាំឲ្យសាក់ខ្ញុំនៅជ្រុះហើយចេះ មកដល់ជាពីរដងណាខ្ញុំឲ្យសហការគ្នាធ្វើការ ចាំមិនឲ្យសក់ខ្ញុំមុនមិនឲ្យសក់ខ្ញុំមុន អើយចៃឃើញ អ្នកណាបងអ្នកណាក៏ដោយខ្ញុំប្រាប់ថាឲ្យសហការគ្នាធ្វើការឲ្យចាប់ចាប់ឆ្លោះគ្នា វីដេអូនេះឧបត្ថម្ភធំដោយអាហារបំពន់សារាយសមុទ្រធម្មជាតិស៊ីបែលប៉ារី អូយក្តៅក៏ក្តៅហើយឥឡូវមិនអីនេះប្រហែលថ្ងៃការងារដាក់ឲ្យធ្វើហ្នឹងមិនអីហៅតួហៅថតហ្នឹង បានពីរតួតណែល្បីល្បីពីរអ្នកដូចគ្នា ហើយពីរហ្នឹងអត់ត្រូវគ្នាអី ហើយគេធ្វើតែគេថតយកលុយឯងគេធ្វើសំគេធ្វើត្រូវគេធ្វើសំដែងឯង ហ៎ ខ្ញុំភ្លេចមើល អ្នកបងទៅបើប្រាក់ខែถึงលេងខ្លួនតិចដែរចឹងណា អូយលោឈុតហ្មងហ៎ សេតហ្មងឥឡូវពិបាកនិយាយទៅឥឡូវគឺស្រឡាញ់មាសហ្មងអត់ដឹងមកទេ នេះមានអារម្មណ៍ថាអ្នកបងឯងហៅតួដូចស៊ីលើច្រើនច្រើនបានសល់ច្រើនតែខ្ញុំអត់មានសល់សោះ ចូលចិត្តនិយាយចឹងម៉េះខ្ញុំមកនិយាយតាមមនុស្សខ្ញុំគឺចូលចិត្តជួយគេណា ជួយគេហ៎ ខ្ញុំយកចំណេញតិចតួចទេចង់និយាយចឹងណា 100ដកប៉ុន្មានអ្នកបង 100ដល់តែ80អីហ្នឹង ងាប់ហ៎ ច្បាស់ណាស់ថាគេត្រូវគ្នា អត់អីទេលឺស៊ីសងលើមាត់និយាយទេណាបង ពីរអ្នកហ្នឹងកំពុងតែល្បី TikTok ផងឥឡូវ ល្បីដូចគ្នាសម័យមកប៉ះគ្នាមកទូមិន អឺទៅច្បាស់គេថតមួយគ្នាណា តាមួយគ្នា ឥឡូវចូលក្នុងទៅជួបអ្នកបងហ្មងតោះ OK OK អូជម្រាបសួរអ្នកបងអូយអូយអធិស្ឋាន for let អ្នកបងព្រោះគាត់ថាថ្ងៃហ្នឹងគាត់ថាអូយការងារច្រើនមែនតើអ្នកបងអូយ ហើយមិនអីអូនការងារខ្ញុំឲ្យចាត់ចែងឲ្យធ្វើហ្នឹង អូយអ្នកបងមិនបាច់ខ្វល់ទេរឿងនិយាយពីថាពីតួវិញកំពុងតែល្បីខ្លាំងគេថាក៏ក្រើករំជួយមិនក៏ក្រើកដីហ្នឹងអ្នកបងគេថាកំពុងតែផ្ទុះនៅក្នុងបណ្ដាញសង្គម social media ហ្មងមែនទេអ្នកផាង មែនទេអ្នកបង មានបានរៀបរាប់ផលិតផលប្រាប់គេច្បាស់នៅស្រ័យសមុទ្រស៊ីបែប៉ារីសនេះផលិតនៅប្រទេសបារាំងហើយមានការវេចខ្ចប់និងទទួលស្គាល់ពីស្ថាប័ននៃប្រទេសបារាំងធំធំអត់ងាយទេណា3ឆ្នាំនិយាយរួមហើយនាំទៅសិក្សានាំទៅហៅឡាបូត្រូវចំណាយពេល4 5ឆ្នាំផលិតផលច្បាស់ហើយជួយខ្លាំងជាងគេគឺតេស្តហើយគេលក់ស្រួល ខ្ញុំប្រាប់ទទួលទៅគឺគេយល់ហ្មងអ្នកបងព្រោះពួកគាត់អូយប៉ាកែលេងណាស់អ្នកបងអើយ ព្រោះអីផលិតផលយើងប្រើតែមួយរយៈប្រហែលជា3ថ្ងៃទៅមួយអាទិត្យឯងគាត់ដឹង feedback អញ្ចឹងពេលគាត់និយាយរាប់រៀបរាប់ពីផលិតផលគាត់ច្បាស់ខ្លួនឯងមិនមែនយើងទៅបោកគេទេ ចាអ្នកបងចា អញ្ចឹងខ្ញុំគ្រាន់ផ្ដាយផ្ដាំប៉ុណ្្នឹងឯងឥឡូវខ្ញុំចេញទៅក្រៅរវល់ហើយអញ្ចឹងសំខាន់ អ្នកបង ជួយមើលការងារហើយជួយពលឿនការងារផងព្រោះអីឥឡូវកំពុងតែផ្ទុះខ្លាំង បាច់ ទៅលើ ខ្វល់ទេអ្នកប ទីផ្សារ ងអរគុណច្រើនអ្នកបងចា ឈុតរ៉ាសិតតែស្អាតស្អាតសមនឹងអូនតែម្ដង fashion ហ្នឹងណាអូនត្រូវតែលេងខ្លួនឲ្យឆ្ងាញ់ ត្រូវហើយបងកែវបើសិនជាយើងធ្វើខ្លួនមិនឈ្នះគេមិនបាត់ហៅថាតារា grade A ហ៎ អូផ្លែវមកមើលស្បែកជើងទៅអី ស្បែកជើងស្អាតស្អាតខ្លាំងណាស់សិតតែ brand នេះមិនដឹងថាស្រឡាញ់ត្រូវពាក់មួយណាសោះ អូនផ្លែវអត់ត្រូវទេជើងអូន មានដល់លេខម៉ាន តំ38កន្លះហ្នឹងអូនផ្លែវមិនត្រូវតោះអូនទៅមើលកាបូបវិញអូនចូលចិត្តកាបូបនោះអី លេខថាជើងលេខ46បងកែវ ចា ចាំប្រាប់ឲ្យក្រុមការងាររៀបចំវ៉ែនតាខ្ញុំ3 4មកណា ចា ហើយសម្រាប់កវលនេះខ្ញុំយកដូចជា Gucci Chanel ក៏ដូចជាអឺមើល brand ណាដែលល្បីដាក់ម៉ូតនឹងចូលមកបងណាដែលថ្លៃជាងគេ best seller បង ថាក់អ្នកហ្នឹងហើយដែលត្រូវនឹងអូនណោះអូនយកអាថ្លៃថ្លៃចឹងឯង តម្លៃប្រហែលដែរ 78000ដុល្លារបង ការងារថ្ងៃមុនតម្លៃខ្លួនខ្ញុំបានប៉ុន្មាន 5 10ម៉ឺន ជួយយកកាបូបហ្នឹងមួយ OK អូ LV Louis Boston នេះខ្ញុំគាត់ថានេះគឺស្អាតជាង អូយកប់សេរីបងអូនអានេះអូនឯងចូលរួមក្នុងកម្មវិធីគឺថ្លៃថ្នូរសាហាវ Dior អូយនិយាយទៅអូនឯងកាន់មួយឈុតហ្នឹងគឺស្អាតខ្លាំងហ្មងណាសម្រាប់អូនឯងតារាល្បីនិយាយទៅកាន់ផលិតផលម៉ាក brand ទៅអូយកប់សេរីហ្មងឃើញទេ ស្អាតណាស់បង និយាយទៅដាក់ឯកសារហ្មងអូនឯងរកកន្លែងតោះអត់មានហ្មងណាអូយអូ ញ៉ាំអីទៅបង មានខាងក្រុមហ៊ុនមួយតំណតំណងចង់ឲ្យអូនឯងថតប្រម៉ូទផលិតផល Really អូយក្រុមហ៊ុននេះធំហើយល្បីណាស់កំពុងតែផ្ទុះឥឡូវហ្នឹងហ្មងផលិតផលហ្នឹងនេះលកានេះស្អាតអត់បងកែវ ស្អាត បងឯងស្រឡាញ់អត់ អូនផ្លែវថ្ងៃនេះអូនត្រូវតែជួបគេជាមួយនឹងផលិតផលថ្មី សម្រាប់ម៉ោងម៉ោងប្រហែលដែរ ល្ងាចនេះតែម្ដង OK អញ្ចឹងឲ្យគេរៀបចំអីវ៉ាន់របស់យើងណា បងចូលហើយណាបង ចាចាអរគុណច្រើនបង ពិភពលោកនេះដូចជាតូចចង្អៀតពេកហើយ ហើយស្អប់អីជួបនឹងហ្មងមែនទេអូន ប៉ិតមែនហើយបង គិតថាប្រហែលជាមកមើលឬក៏មកទិញណោះបើសិនជាគិតមើលទៅប្រហែលជាមកមើលច្រើនជាងថាគេតោះ ថាយើងណាបង កុំខ្វល់ពីសម្ដីវា តែខ្ញុំបានមកទិញមែនហ្នឹងខ្ញុំមកមើលមែនបង អូនឯងមកមើល មកមើល អត់ទិញទេ អត់បានទិញផង អូនឯងចឹងដែរហ្នឹងតាតាតាអូយសាំ តួឲ្យណាត់មកណាត់មកឥឡូវស្មានហ្នឹងដល់ម៉ោងប្រហែលនេះនេះចាយត្រូវចេះទៅជួបចាយមួយតង់ទៀតយល់ទេចាយមានចាយពីរតង់រាល់ថ្ងៃហិដឹងអីតែ អូជំរាបសួរជំរាបសួរចាយជំរាបសួរ ជំរាបសួរចាយ ជំរាបសួរ ដូចប្រហែលប្រហែលតួអីហៅមកអញ្ជើញចូលមកអូននេះកន្លែងអែនអនអីទៀត ចាជំរាបសួរចា ចាលើកឡើង ថ្លៃទៅរវល់បន្តិចហ្នឹងណាប្រហើយការងារចុកកន្លែងទៀតហ៎ តួគាត់ពីរនាក់ហ្នឹងហ៎ ហ្នឹងហើយពីរនាក់ហ្នឹងបង អញ្ចឹងអាហ្នឹងយើងអត់មានអីច្រើនដែរចង់និយាយចឹងណា ហ្នឹងបង អូនមើលអាចមើលប្រដាប់បាន ប្រដាប់សិនព្រោះយើងត្រូវ អូនមានប្រើនៅហ្នឹងមុននឹងនេះហ្នឹង ប្រើហើយឯងបង អញ្ចឹងដឹងអស់ហើយណាពីផលិតផលរបស់ស្នាមរបស់យើងណា ចា ចំពោះផលិតផលនេះនេះខ្ញុំបានសាករួចរាល់ហើយ អញ្ចឹងមិននិយាយច្រើនបើសិនជាបងអូនដឹងពីផលិតផលហ្នឹងអស់ហើយចឹងយើងនាំគ្នាទៅថតជាមួយនឹងរូបស្លឹកជាមួយផលិតផលមកហើយតើទេ ចឹងចា តើអូនអូនអញ្ជើញទៅខាងនោះមកណា អូនត្រូវបោះអ្វីតាមជាងសិនអូន អរគុណបង វាឡើងខ្លាញ់តិចតែអីមកតាប់ឲ្យ ឆ្ងល់ណាស់ផែនដីនេះស្អប់ណាស់មិនក៏ជួបណាស់អញ្ចឹងបង ហុយអត់យល់ម្ចាស់ក្រុមហ៊ុននឹកឃើញអីហៅតារាចឹងចឹងមក ច្រិញណា មែនតាបើថតប្រម៉ូទចំណៃជ្រូកចំណៃអីត្រូវជាងជឿអី មែនបង អញ្ចឹងបានខ្ញុំជីកាត់ស្ពានជ្រោយចវាថ្ងៃមុនឃើញជីចំណៃមន់ណោះគេដូររូបតា អូ ដូចជាឃើញដាក់រូបអាវសតលាក់សក់ហើយចំពុះរៀងស្រួចនៅលើប៉ាយរូបចំណៃមន់នឹងតារាថតជី ហើយអូនឯងអ្នកចង់ថាយើងមែនទេ អូ តណែតរត់ខ្ញុំមែនទេចង់ចូលរត់ខ្ញុំមែនទេចង់រត់ខ្ញុំមែនទេអើយអើយអើយរត់ខ្ញុំរត់ខ្ញុំណារត់ខ្ញុំអើយរត់ខ្ញុំ ហើយមួយមួយហៅមកធ្វើការហៅមកឆ្លោះគ្នាហៅមកវាយគ្នាអញ្ចឹងហ៎អ្នកណាក៏ដូចអ្នកណាដែរទទួលការងារគេឲ្យដឹងមកធ្វើការផង ហ្នឹងហើយ មិនមែនមកធ្វើការមកឆ្លោះគ្នាខំគ្នាសត្វដូចធានទេទីនេះក៏ជាហាងឡើងបាននិយាយច្រើនទេចាប់ដើមធ្វើម្ដងទៀតបានមិនបានចាំគិតទៀតចាប់ដើមតេស្តការងារពេលម៉ោងការងារដឹងការងារមកក៏ហេងញញឹមញ៉ែមតិចមកជាមួយនឹងផលិតផលហើយឆោតទីគ្នាតិចមកយើងនិយាយថាយើងស្រឡាញ់គ្នា best friend ស្លាប់លួក្តីស្រឡាញ់ចេញមកពីក្នុងណាក្តីស្រឡាញ់ចេញមកពីក្នុង តាមមកកាមេរ៉ាញ៉ាំ បែបអើយបែបសែនស្រឡាញ់គ្នាចូលខួតអើយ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  ខ្ញុំឲ្យសាក់ខ្ញុំនៅជ្រុះហើយចេ មកដល់ជាពីរដងណាខ្ញុំឲ្យសហការគ្នាធ្វើការ ចាំមកសក់ខ្ញុំមុនមកសក់ខ្ញុំមុន អើយចៃឃើញ អ្នកណាបើអ្នកណាក៏ដោយខ្ញុំប្រាប់ថាឲ្យសហការគ្នាធ្វើការឲ្យចាប់តាមឆ្លោះគ្នាការងារអញ្ចឹងចឹងឲ្យខ្ញុំទៅប្រាប់ចាយមកទៅនាងឯងក៏អញ្ចឹងដែរមុននឹងហៅតួមកមិនក៏មកចេះសម្រួលតួគូចាត់ការក៏ដូចគ្នាឃើញតួឆ្លោះមិនជួយសម្រួលជួយតែកាច់ថែមដាក់ថែមអត់ភ្លើងថែមអត់ដឹងឯងផាងផាងប្រម៉ោងទៀតមកជួបខ្ញុំណាសង្ឃឹមថាល្អជាងនេះខ្ញុំអត់ចង់និយាយច្រើនទេ អូយស្កាត់នេះបងលែងបងអត់ឯងគាត់តែយកលុយគេសោះក៏ពិបាកដែរ បងកែមកខ្ញុំទៅធ្វើសាក់ អេខាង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 តួកញ្ចោខ្ញុំម៉ែកញ្ចោខ្ញុំអើយគាត់តែមកយកលុយគេសោះក៏ខកដែរពិបាកធ្វើការម៉េចគាត់ប៉ុណ្្នឹងសោះ ត្រូវចាំណាបងកែវ ឆ្លោះជាមួយនឹង យើងគឺជាតួ grade A+ កុំយកមាត់ទៅជ្រលក់ជាមួយនឹងតួ grade Z តាមបានថាយើងតួក្រែសិតមែនទេ អង្គុយជាប់នឹងជាអ្នកណា អូមានមានដឹងទេថាខ្ញុំក្រែណា ក្រេតតម្លើង ណែអូមកនិយាយគ្នាមែនទេអើយអើយនិយាយគ្នាមែនទេមិនស្អីចាំមកអើយអើយណែអើយ ទីនេះជាកន្លែងក្រុមហ៊ុនរបស់ខ្ញុំមិនមែនជាកន្លែងសាធារណៈដែលនាងត្រូវឆ្លោះគ្នាទេ ប៉ុន្តែយ៉ាងម៉េចខ្ញុំមកនេះ ខ្លួនជាតារាមួយមួយមកខំគ្នាឲ្យដូចសត្វធាតុចុះបើទៅជាអនឡាញមកគាត់លើទៅធ្វើម៉េចទៅ ប៉ុន្តែយ៉ាងម៉េចខ្ញុំមកវាច្រាំច្រឡំកាត់មក អ្នកណាក៏ដែរតាំងពីកន្លែងថតហើយខ្ញុំហាមឃាត់ហើយម្ដងហើយម្ដងទៀត ខ្ញុំអត់មានបានដឹងអីទេខ្ញុំនៅតែតាណានោះទេអ្នកបងនៅស្រាប់ខ្ញុំតាណាមកណាគឺខ្ញុំជាមនុស្សស្លូត មិនចង់និយាយនេះអត់លុយនឹងឯងអត់លុយទាំងយើងទៀត ប៉ុន្តែក៏ច្រាំខ្ញុំមិនពិតមែន មិនបាច់ថាអត់ច្រាំแล้วแล้วច្រាំអត់កាត់លុយ បងផាងបងអាចឆែកកាមេរ៉ាបានខ្ញុំដាច់ក្បល់ខ្ទេចអស់ មកបានបញ្ចូលតួនេះ ន្លែងខ្ញុំគ្មានកាមេរ៉ា អូគ្មានកាមេរ៉ាគាត់ច្រើនខ្ញុំភ្លាខ្ញុំទិញមកហាប៉ុណ្ណាណៃហើយណាមកចាប់កាយ អូពុតណាមិនបាច់សំដែងទេនៅក្នុងកាមេរ៉ាទេនឹងឯងក៏ដូចគ្នា ងត់នាងអន ខ្ញុំហៅពួកអ្នកនាងមកហៅមកប្រមូលប្រយោជន៍មិនមែនហៅមកក្រៃគ្នាណា អូយដាច់ក្បាលមកជាហៀងទីអូយមើលខ្ញុំមកតើខ្ញុំធ្វើតែមិនខ្ញុំកាយកាយកាយមកខ្ញុំ គេខំបាច់ដល់យូរណាស់មកកាច់ដល់ណាទៀត ឃើញអីអ្នកបងវាសំដែង មិនសំដែងណានាងនេះ ហើយឥឡូវមិនការនេះនឹងថតឬមួយក៏មិនថត ថតក៏ได้ខាត់ដែរខ្ញុំមិនបាយយកមកដែរសុំមិនថតការនេះក៏វាធ្វើមកខ្ញុំដែរ យាយឆាឆាឆាស្ងាត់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 ចាជិះសួរមាន នេះគេវាយខ្ញុំខ្ញុំរៀបចំថតមិញគេវាយខ្ញុំហៅមកកន្ទាំពីលើខ្ញុំហើយខ្ញុំទួមុនវា និយាយខ្ញុំហៅពីអ្នកហ្នឹងវាឆ្លោះគ្នាហើយខ្ញុំឃើញតួល្បីខ្ញុំផ្ដល់ឱកាសដឹងផលិតផលហ្នឹងឥឡូវវាកំពុងផ្ទុះលើទីផ្សារនិយាយរួមណាគេរកតែផ្សព្វផ្សាយមកហើយមកឆ្លោះគ្នាអញ្ចឹងហើយខ្ញុំរកស៊ីការដែរខូច credit ខ្ញុំហើយខ្ញុំណន់តែចេញបានលក់3 4 5ឆ្នាំណាអត់ងាយមានទេហើយមិនឲ្យមកឆ្លោះគ្នារបៀបរបៀបអញ្ចឹងឯងខ្ញុំមកត្រូវការទៅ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 ខ្ញុំនិយាយរួមឲ្យទៅរកតួគេល្អល្អឲ្យទៅតួអីឆ្លោះគ្នាអញ្ចឹងហើយមិនដឹងថាគាត់បានសាកផលិតផលនៅ សុំទុំអ្នកបងគាត់ខ្ញុំឲ្យគាត់ទៅតែសាកហើយអ្នកបងគាត់សាកគាត់ដឹងផលិតផលដឹងអីហើយក៏មិនតែគាត់មករៀងល្អអកមួយគ្នាព្រោះអីគាត់នឹងអត់ត្រូវគ្នាយូរហើយតែខ្ញុំសម្រួលអ្នកផាំងហ្នឹងណាអ្នកផាំងក៏ប្រាប់ថាសម្រួលហើយហើយដែរក៏ព្រមថតព្រមអីអញ្ចឹងណាអ្នកបង នាងឯងបើរកតួទៅអញ្ចឹងចឹងទៀតឥឡូវមិនបាច់មកធ្វើការទៅតើបានអត់តា ខ្ញុំ ធុញណា បងដល់អត់ការងារទាំងមេទាំងកូនហ្នឹងឃើញចែគាត់ខឹងឡើងក្តៅផ្សែងអត់ហុយតិចហុយផ្សែងមិនអត់ឃើញអី អើគាត់សែឃើញគេជេរអីឃើញគេដេញគេអីអត់អត់ត្រូវបានការងារអីហ្នឹងឥឡូវគឺគេអត់យកចឹងអត់អត់លុយអត់ណែណាដឹង ដុំដុំនេះ ហើយហើយឆ្ងល់ដែរនៅមិនដឹងមកឆ្លោះគ្នាមុខគេឥឡូវស្ងាញ់តែទាំងពីរហ្នឹងនេះខាត់បងប្រាក់ចំណូលអាលីដល់សត្វតែនឹងឯងហ្នឹងយើងផាត់មុខធ្វើសក់អស់មក10រៀលទៀតណា25000នេះឆ្ងល់ថ្ងៃក្រោយហ៊ានសម្រោះសម្រួលគ្នាទៅមកមកឆ្លោះឡើងគេឆ្លោះនៅផ្ទះហើយ ត្រូវអីឥឡូវខាត់លៀបខាត់ ឥឡូវខាត់លៀបខាត់ចៃនេះឥឡូវអត់លុយអត់អីនេះឥឡូវខ្លាយខ្លាយផ្ទះជួយយើងកាត់យ៉ាងម៉េចនេះ លុយកង់3ក៏អត់មានជីដែរនេះឥឡូវនេះ អើមួយមុននៅតាំងខ្លួនឯង A+ A សត្វអីហ្នឹងទៅអត់ណា មកឯងមើលងាយយើងពេកស្អីទេ ហលមកជីរៀងខ្លួន តតតតតតបើយកស្អីទេ សារ៉ាយសមុទ្រធម្មជាតិ Organic Spirulina ជាអាហារបំប៉នដែលនាំចូលពីប្រទេសបារាំងនិងមានការទទួលស្គាល់ពីស្ថាប័នធំៗដូចជា Agriculture Biologic FR Bio 01 ISO 22000 2018និង Euroconsult នៅប្រទេសបារាំងថាជាប្រភេទអាហារបំប៉នដែលល្អបំផុតសម្រាប់សុខភាពព្រោះផ្ដល់នូវអត្ថប្រយោជន៍ដល់អ្នកប្រើប្រាស់ដូចជាជួយពង្រឹងប្រព័ន្ធការពាររាងកាយមិនងាយឆ្លងជំងឺផ្សេងៗផ្ដល់ថាមពលដល់រាងកាយកាត់បន្ថយភាពតានតឹងជួយឲ្យគេលក់ស្រួលគ្រប់គ្រងកម្រិតជាតិស្ករបង្ការជំងឺទឹកនោមផ្អែមជួយគ្រប់គ្រងទម្ងន់ជួយកាត់បន្ថយបញ្ហាដុំគីសបង្ការជំងឺមហារីកជួយបញ្ហាឈឺចុករយសន្លាក់ជួយប្រឆាំងការរលាកជួយបញ្ហាក្រពះពោះវៀនជួយការរំលាយអាហារឲ្យបន្ទោបង់បានល្អជួយបញ្ហាលើសជាតិខ្លាញ់និងធ្វើឲ្យស្បែកស្រស់ថ្លាលើសពីនេះទៅទៀតវាសម្បូរទៅដោយសារធាតុចិញ្ចឹមជាច្រើនប្រភេទរួមបញ្ចូលគ្នាមានប្រូតេអ៊ីនវីតាមីន B12 និងវីតាមីន E ប៉ូតាស្យូមកាល់ស្យូមសូឡូយ៉ូមជាតិដែកសារធាតុប្រឆាំងអុកស៊ីតកម្មនិងសារធាតុចិញ្ចឹមជាច្រើនផ្សេងទៀត Organic Spirulina ក៏មានជ្រើសរើសតំណាងចែកចាយ25ខេត្តក្រុងផងដែរនៅចាំអីទៀតស្រឡាញ់សុខភាពរបស់អ្នកសូមកំងទិញ Organic Spirulina ឥឡូវនេះតាមរយៈលេខទូរស័ព្ទ090 093និង077 209 888ឬ Page Sibel Paris ឬអាចអញ្ជើញមកកាន់ហាងផ្ទាល់ដែលមានអាសយដ្ឋានផ្ទះលេខ 560AB ផ្លូវជាតិលេខ1សង្កាត់ច្បារអំពៅទី2រាជធានីភ្នំពេញ